ាពុកប៉ែបងប្អូនឥឡូវនឹងខាងប្រទេសអារ៉ាប់រួមនឹងគេបានបាញ់ជិះយន្តហោះឡើងទៅបាញ់ពពកពីលើមេឃហ្នឹងដើម្បីឲ្យធ្លាក់ទឹកភ្លៀងបាញ់ពីសំបាញ់បន្ទាប់ពីគេបាញ់ឲ្យភ្លៀងមែនពុកម៉ែបងប្អូនក្នុងប្រទេសនឹងការមិនទាន់អភិវឌ្ឍពុកម៉ែបងប្អូនពិតជាកំសត់ដែរហ្នឹងណាព្រោះអីមួយឆ្នាំភ្លៀងតែ2ដង3ដងសំបីតែដីហើយនឹងថ្មហ្នឹងក៏ខុសពីដីយើងដែរនៅទីនេះគឺខ្សាច់ខុសពីស្រុកយើងខ្សាច់យើងហ្នឹងភ្លឺប៉ុន្តែខ្សាច់នៅនេះរៀងក្រហមហើយបើខ្សាច់កន្លែងខ្លះគឺខ្មៅបើសិនជាយើងចង់ដាំស្រូវធ្វើស្រែអីធ្វើអត់កើតទេបងប្អូនហើយទន្លេបឹងបួរនៅទីនេះក៏អត់មានដែរព្រោះមនុស្សទីនេះគាត់រស់ពឹងទឹកគឺទឹកសមុទ្រតែប៉ុណ្ណោះឥឡូវសម័យបច្ចុប្បន្នគាត់បានកែច្នៃកាយភ្នំហ្នឹងឯងបងប្អូនដើម្បីពេលភ្លៀងមកធ្វើជាអាងស្តុកទឹកបច្ចុប្បន្នហ្នឹងភ្នំឥឡូវនេះគឺចាប់ផ្ដើមជីកកោះកាយច្រើនមែនតែនស្រុកយើងគេហៅជីកស្រះហើយបើនៅស្រុកនេះគឺគេជីកដូចថាធ្វើដូចជាល្អាងដូចជាដូចបងប្អូនឃើញយ៉ាងដូចទំពាំងអីអញ្ចឹងគាត់បានលុយពីប្រេងបូមចេញពីសមុទ្រទឹកសមុទ្រចម្រាញ់មកជាទឹកសាបចំណែកទឹកសាបធ្វើជាទឹកសុទ្ធពោះប្រជាជននិងបណ្ដាប្រទេសផ្សេងៗដែលគាត់មកទីនេះអ្នកគ្រប់គ្នាគឺញ៉ាំទឹកសមុទ្រនេះទាំងអស់ពុកម៉ែបងប្អូនសម្រាប់រសជាតិឆ្ងាញ់ធម្មតាដូចទឹកយើងដែរហើយបើសួរថាខ្វះខាតទេការប្រាស់ប្រាស់ទឹកអត់មានខ្វះខាតទេគឺសបោហូហៀតែម្ដងគ្រាន់តែថាតម្លៃទឹកហ្នឹងគឺវាថ្លៃជាងទឹកនៅស្រុកយើងប៉ុន្តែបើប្រេងសាំងហ្នឹងវាថោកជាង1លីត្របងប្អូនដឹងហើយតែ3000រៀលហើយចំណែកស្មៅនៅកន្លែងនេះគឺស្មៅពោពេញទៅដោយបន្លាហើយចំណែកស្នេហាខ្ញុំអត់មានឧបសគ្គអីទេអញ្ចឹងខ្ញុំចេញមកពីកន្លែងអូតែលនេះពាក់ស្បែកជើងចេញមកដើរកាត់ស្មៅលោកឲ្យបុកជើងរៀងមុតជើងដែរតាតពីនឹងមកគឺឆ្លងទៅភ្នំដើម្បីនាំបងប្អូនទៅមើលលើកោះក្នុងប្រទេសនេះគេជីកភ្នំយកទៅធ្វើកោះបងប្អូនកោះនៅទីនេះនឹងអត់មានកោះធម្មជាតិដូចស្រុកយើងទេគាត់បានយកដុំថ្មដែលបានកាយហើយនឹងយកទៅដាក់ក្នុងទឹកសមុទ្រខ្ញុំមកប្រទេសនេះចម្លែកត្រង់ថាកោះខុសពីកោះនៅក្នុងប្រទេសយើងកោះប្រទេសយើងវាមានកោះទន្សាយកោះរុងអញ្ចឹងភ្នំនឹងវាមានដុះថ្មឬក៏មានធម្មជាតិដើមឈើមកស្រាប់ចំណែកនៅទីនេះបើចង់ធ្វើកោះនឹងតលតាយើងនឹងទៅធ្វើដោយយើងសាងសង់ផ្ទះដូចគ្នាដែរគាត់ចាប់ផ្ដើមយកថ្មយកទៅចាក់រួចហើយយកដីខ្សាច់របស់គាត់នឹងយកទៅរៀបចំចាដើម្បីធ្វើជាទួលគេហៅទួលដីមានទួលបន្ទាប់មកគាត់សាងសង់ដោយបងប្អូនឃើញអញ្ចឹងគាត់សាងសង់កន្លែងជារីសតអូតែលសួនកំសាន្តអានេះមកដល់លើកោះណាអានឹងមិនមែនកន្លែងលើកោះបងប្អូនឃើញនេះមិនមែនតាមដងផ្លូវមិនមែនទីក្រុងអីទេគឺកោះតែម្ដងចាបងប្អូននេះមកខ្ញុំមកថតកោះនៅតំបន់អាប៊ូដាប៊ីអញ្ចឹងខ្ញុំផ្សាយជូនពុកម៉ែបងប្អូនអ៊ំពូមីងមើលគឺថតព្រឹត្តិការណ៍ភាពជាក់ស្ដែងការថតបង្ហាញនេះមិនមែនបង្ហាញអួតទេបង្ហាញឲ្យយល់ដឹងពីប្រទេសនីមួយនឹងវាការរស់នៅនឹងអាធម្មជាតិនឹងវាខុសគ្នាបែបម៉េចបងប្អូនណាហើយបើពេញចិត្តកុំភ្លេចខមមិនលើកទឹកចិត្តបន្តបញ្ជាក់ម្ដងទៀតពុកម៉ែបងប្អូនក្នុងប្រទេសហ្នឹងពីមុនគាត់ចង់ប្រើទឹកសមុទ្រប៉ុន្តែការប្រើប្រាស់ហ្នឹងវាចំណាយលុយអស់ច្រើនម៉ាស៊ីនវាដែកកាលណាយើងដាក់ក្នុងទឹកយូរវានឹងច្រេះអញ្ចឹងក៏ចំណាយលុយអស់ច្រើនដែរដល់ពេលសម័យបច្ចុប្បន្នគាត់បានលុយគាត់យកមកកោះកាយយកអាភ្នំនឹងយកទៅឆ្នៃប្រឌិតធ្វើកោះចំណែកទឹកធ្លាក់ពីលើមេឃនឹងយកមកស្តុបទុកឥឡូវគាត់ចាប់ផ្ដើមកាយភ្នំឲ្យបានច្រើនដើម្បីបាញ់មកឲ្យបានទឹកពីលើមេឃនឹងធ្លាក់មកនៅដក់ជាប់នឹងអាកន្លែងឋានមនុស្សលោកនឹងតែម្ដងទៅនិយាយចឹងវាត្រូវបងប្អូនពិបាកនិយាយដែររាប់រៀបវែងឆ្ងាយអញ្ចឹងកាលណាវាដក់ទឹកនៅក្នុងនឹងមកយើងថ្ងៃក្រោយចង់ចម្រាញ់ធ្វើទឹកស្អាតប្រើប្រាស់ដូចទឹកដូងអីទៅបងប្អូនទឹកតាពាំងអញ្ចឹងទៅខ្ញុំបើនិយាយអាវត្ថុធាតដើមវាដូចស្រួលនិយាយដល់និយាយអាសម័យបច្ចុប្បន្ននេះវាហត់ដែរណាបងប្អូនប្រទេសនីមួយៗដល់មានភាពច្នៃប្រឌិតអញ្ចឹងគ្រួសារណាបើយើងច្នៃប្រឌិតដែរມັນសុខសាណាបងប្អូន
អាណាយើងវាយត្រង់ពេកមិនសូវចេះអភិវឌ្ឍអីហ្នឹងក៏វាមិនកើតដែរប្រជាជននៅក្នុងប្រទេសហ្នឹងពីមុនបងប្អូនដឹងហើយมันអាចធ្វើស្រូវហើយមួយទៀតมันភ្លៀងពុកម៉ែបងប្អូនបាត់ភ្នែកស្រមៃមើលអញ្ចឹងអ្នកពីមុនហ្នឹងក៏គាត់បាត់បង់ជីវិតច្រើនដែរពីសម័យមុនណាហើយប្រជាជននៅក្នុងប្រទេសហ្នឹងពីមុនមានតែ1,000,000អ្នកទេឥឡូវប្រហែលជាអាចឡើងលើសពី1,000,000ហើយនៅក្នុងប្រទេសហ្នឹងសុទ្ធតែម្ដងប្រជាជនសុទ្ធប៉ុន្តែបើអ្នកចំណាក់ស្រុកហ្នឹងគឺមកច្រើនតែម្ដងទៅអូតែលគេនេះលើកោះឲ្យបងប្អូនមើលហើយហើយតម្លៃក៏មិនថោកដែរហើយអ្នកមកធ្វើការបួចបងប្អូនឃើញហើយចាបងមានគ្រប់សាសទាំងអស់ឯងថ្មិញគាត់ស្អាតជាងថ្មិញខ្ញុំឥឡូវមើលកោះពីអាប៊ូដាប៊ីក្រុងផ្សេងបងប្អូនណាក្រុងផ្សេងឥឡូវយើងមកក្រុងឌូបៃវិញម្ដងក្រុងគេមិនសូវឆ្ងាយពីគ្នាទេជិះតែ1ម៉ោងជាងហើយ2ម៉ោងហើយកន្លែងខ្លះត្រឹមតែ40នាទីអីហ្នឹងដល់ក្រុងមួយនីមួយៗប្រទេសហ្នឹងអត់ធំទេប្រទេសហ្នឹងតូចមែនតើបើយើងមើលតាមផែនទីទៅពិបាករួមមើលទៀតវាតូចបងប្អូនជាងនៅក្នុងប្រទេសខ្មែររបស់យើងទៀតប្រជាជនខ្មែរយើងមាន16ទៅ18លាននាក់ចុះប្រជាជននៅទីនេះមានតែយ៉ាងច្រើន1លាននាក់ជាងតិចតួចហ្នឹងតាមដងផ្លូវគាត់បងប្អូនឃើញទេគាត់ធ្វើនៅក្រោមដីសំខាន់សម័យឥឡូវគាត់មានលុយអញ្ចឹងគាត់ជាអ្នកអភិវឌ្ឍបងប្អូនដែលចង់លំអិតកុំភ្លេចតាមដានវីដេអូទី1អានេះចូលដល់វីដេអូភាគ2ហើយឥឡូវខ្ញុំនាំបងប្អូនទៅមើលសំណង់បុរាណពីអតីតកាលវិញម្ដងតើការរស់នៅនឹងផ្នត់កំណត់ពីសម័យ500ឆ្នាំមុន1000ឆ្នាំមុនហ្នឹងវាបែបម៉េចតោះបើនិយាយពីសម័យបច្ចុប្បន្ននេះគឺមនុស្សម្នានឹងអត់មានប្របាកក្នុងការធ្វើដំណើរក្នុងការរស់នៅទេបងប្អូននោះឥឡូវគេសម្បូរទៅដោយឡានទំនើបផ្ទះទំនើបទំនើបអាគារអាផាតមែនខុនដូដោយបងប្អូនឃើញអញ្ចឹងណានៅក្នុងប្រទេសនេះគេឲ្យតម្លៃគ្រូបង្រៀនណាព្រោះគ្រូជាអ្នកផ្ដល់ចំណេះណែអ្នកចេះនឹងគេកាន់តែឲ្យតម្លៃព្រោះប្រាក់ខែនៅទីនេះគឺបានថ្លៃណាបងប្អូនហើយអ្វីដែលពិសេសជាងនឹងទៀតមានច្រើនប៉ុន្តែខ្ញុំមិនអាចបញ្ចេញនៅក្នុងវីដេអូទាំងអស់ទេចាំពេលខ្ញុំជួបបងប្អូនចាំខ្ញុំប្រាប់ដោយផ្ទាល់ទៅជាខ្ញុំឃើញមានបងប្អូនម្នាក់គាត់បានខមមិននិយាយថាវាមិនដែរប្រទេសណាអត់មានពុករលួយទេប្រទេសនេះតែហ៊ានពុករលួយតែចាប់បានចូលគុកចំណុចទី2ជនជាតិចំណាក់ស្រុកមកធ្វើការនៅទីនេះតែហ៊ានកេងប្រវ័ញ្ចតិចតួចគឺគេចាប់ដាក់គុកបើអញ្ចឹងទេបណ្ដឹងចេញក្រៅប្រទេសនេះច្បាប់តឹងរឹងមែនទែនប្រទេសមានច្បាប់គ្រួសារត្រូវមានវិន័យអត់មានមកធ្វើខុសហើយស្នើពាក្យសុំទោសអីអត់មានទេគឺច្បាប់នៅលើច្បាប់ជាជនគឺត្រូវតែគោរពរដ្ឋថាពិបាកហើយនឹងគ្រប់ច្បាប់ដូចគ្នាដែរជាតិចំណាក់ស្រុកអ្នកធ្វើការមហាលោតផ្លោះយ៉ាងណាក៏ដោយមកទីនេះគឺត្រូវតែគ្រប់ច្បាប់គ្រប់ប្រទេសនេះនៅទីនេះគេមិនខ្វល់ថាអូអ្នកឯងមានឡានទំនើបឬអ្នកឯងជាអ្នកមានអីទេព្រោះមានដូចគ្នាអ្នកឯងក៏មានខ្ញុំក៏មានខ្ញុំខ្វល់តែអីតែអ្វីដែលសំខាន់គឺអត្តចរិតបើសិនជាអ្នកនឹងមានចំណេះវិជ្ជាមានអត្តចរិតថ្លៃថ្នូរមានគុណធម៌ចំណេះដឹងខ្ពស់ហ្នឹងគឺគេគ្រប់ប៉ះគេឲ្យតម្លៃគេចង់រាប់អានបងប្អូនណានេះគេឲ្យតម្លៃកម្រិតសជីវធម៌ចំណេះចំណាញគឺឲ្យតម្លៃខ្លាំងតាមផ្លូវដែលខ្ញុំកំពុងតែធ្វើដំណើរនេះគឺចំកណ្ដាលទីក្រុងឌូបៃតែម្ដងហើយនេះផ្សារនៅចំកណ្ដាលទីក្រុងឌូបៃដូចគ្នាដែរទីផ្សារគឺថាមនុស្សម្នានឹងលក់ដាច់តរហូតព្រោះមនុស្សមានលុយបងប្អូនចង់ខែក្ដៅខែត្រជាក់អីគឺដឹងតែដាច់ម៉ាស៊ីនត្រជាក់ហ្នឹងគឺនៅក្នុងផ្សារគឺត្រជាក់ជាងប្រទេសផ្សេងៗដោយសារតែប្រទេសហ្នឹងគាត់ចូលចិត្តស្លៀកពាក់ឃ្លុំមួយជាន់ពីរជាន់ហើយគឺចិត្តសាច់គាត់បើកមកឡើងខ្ចីញញឡើងដូចសំឡីនារីមែនតើហើយបើផាត់មុខដូចកូនកំមុំកាតែម្ដងទស្សនវិជ្ជានេះអត់មាននៅកន្លែងឆ្ងាយទេចំកណ្ដាលទីក្រុងចាបងប្អូនណាដែលគាត់ចង់ជិះទូកធ្វើដំណើរអីគឺគាត់ឆ្នៃអភិវឌ្ឍទាំងអស់បងប្អូនហើយនិយាយទៅពីមុនហ្នឹងទីក្រុងហ្នឹងគឺជាវាលខ្សាច់ដូចវារហោឋានអញ្ចឹងប៉ុន្តែឥឡូវហ្នឹងគេចាប់ផ្ដើមកន្លែងខ្លះទៅគេមានជីកមានកាយអញ្ចឹងឆ្នៃប្រឌិតអភិវឌ្ឍដើម្បីឲ្យមកមើលបងប្អូនដែលគាត់ត្រូវធ្វើដំណើរមកឌូបៃចាអាចមកបានហើយព្រោះអីជាខែនេះខែត្រជាក់មកស្រួលខ្លួនឃើញខមមិនសួរថាចង់មកធ្វើការនៅទីនេះបានទេគាត់ធ្វើបានដូចគ្នាដែរបងប្អូនបងប្អូនអាចដាក់ CV check នៅក្នុងប្រព័ន្ធ website គេរើសការងារធ្វើ
មានផ្នែកអូតែលផ្នែករេសតរ៉ង់ឬក៏ផ្សារទំនើបអញ្ចឹងណាហើយនឹងផ្នែកផ្សេងផ្សេងទៀតចំណែកខាងសាឡនក៏គេរើសដែរប៉ុន្តែតើយើងជំនាញចេះច្បាស់លាស់ហ៎ធ្វើការនៅទីនេះផ្នែកអនាម័យក៏ដែរឬផ្នែកតាមហាងឬក៏បុគ្គលិកផ្សេងផ្សេងតើយើងមានជំនាញច្បាស់លាស់ខាងវិស្វករអីតើច្បាស់លាស់ចំណុចសំខាន់ខ្ញុំឃើញប្រទេសនេះបើរើសមនុស្សមកតើរើសអ្នកច្បាស់លាស់ហើយអ្នកចេះពិតប្រាកដហើយបើអ្នកមានកម្រិតខ្ពង់ខ្ពស់ផ្នែកការងារឬគ្រូបង្រៀនប៉ែតអីហ្នឹងគេហ៊ានឲ្យប្រាក់ខែថ្លៃបងប្អូនកន្លែងដែលខ្ញុំកំពុងថតនេះនៅជិតស្ថានទូតអាមេរិកបងប្អូននៅចំកណ្ដាលទីក្រុងឌូបៃពេលល្ងាចឡើងបងប្អូនណាដែលគេចង់ជិះទូកដើរលេងកំសាន្តនៅជុំវិញកណ្ដាលទីក្រុងមាត់សមុទ្រហ្នឹងអញ្ចឹងគេមានលុយគេជិះទៅអ្នកនៅនេះមិនថាអ្នកនៅក្នុងស្រុកឬអ្នកក្រៅស្រុកទេដើរលេងដូចតែគ្នាអ្នកធ្វើការនៅនេះគេមានលុយអញ្ចឹងទៅគេដើរលេងកំនៅរាប់រៀបយូរចូលមកផ្ទះបុរាណសម័យមុនបងប្អូនឃើញហើយផ្ទះនេះផ្ទះដែលខ្ញុំនិយាយនេះគឺប្រាក់7ស្លឹកថាស្លឹកហ្នឹងគេធ្វើអាស្លឹកពីលម៉ើបងប្អូនពីមុនក៏មានមនុស្សធ្វើមានតាំងដល់ដូចដីដបោកឬដីរស់នៅបែបមួយមនុស្សយើងនិយាយជាក់ស្ដែងទៅរៀនរស់នៅសម្របទៅតាមពេលវេលាមានអីហូបនឹងមានអីគេងនឹងទៅប៉ុន្តែអាផ្ទះដែលធ្វើអំពីនេះកន្លែងថ្មហើយនឹងដីនេះគឺគេទំធ្វើឲ្យយើងមើលតែមិនមែនຕົកមករាប់រយរាប់ពាន់ឆ្នាំទេគ្រាន់ថាអូសម័យមុនហ្នឹងគេមានផ្ទះហ្នឹងគេរស់នៅបែបអញ្ចឹងបុរាណហ្នឹងណាតែផ្ទះហ្នឹងវាអត់បានមកធន់អីនៅជាប់អីដូចសម័យឥឡូវទេគ្រាន់ថា2 3ឆ្នាំឬ5ឆ្នាំវាបែកបាក់ហ្នឹងគេជួសជុលធ្វើទៀតទៅຕົកតាំងឲ្យកូនចៅឬក៏ជនជាតិបរទេសអីមកមើលពីដិតកាលចំនួនដើមអីអញ្ចឹងណាប្តីខ្ញុំតលងាកលេងឡើងគាត់ជូនដើរលេងមើលទេសភាពតាមដងផ្លូវនិងវាលខ្សាច់សមុទ្រខ្ញុំបញ្ជាក់លម្អិតតិចទៀតបងប្អូនពីមុនគេរស់នៅផ្ទះអាកន្លែងថ្មថ្មហ្នឹងប៉ុន្តែដោយសារតែប្រទេសហ្នឹងដូចបងប្អូនប្រាប់ចឹងមាន50អង្សាខែខ្លះ40ជាងខែខ្លះ20ជាងអញ្ចឹងអាពេលក្តៅក្តៅខ្លាំងអញ្ចឹងមនុស្សហ្នឹងត្រូវផ្លាស់ប្ដូរទីលំនៅពេលខែត្រជាក់អញ្ចឹងគាត់ប្រហែលជាប្ដូរទីតាំងទៅមាត់សមុទ្រនៅណែប្រទេសក្រដើមឈើដល់ពេលនៅតំបន់វាលខ្សាច់ក្តៅខ្លាំងពេលខែក្តៅប៉ុន្តែបើសិនជានៅតាមតំបន់ភ្នំហ្នឹងពេលខែក្តៅមិនសូវក្តៅប្រមាណទេអញ្ចឹងមនុស្សនឹងមានការផ្លាស់ប្ដូរទៅបាត់តង់នៅតំបន់ដល់ពេលតំបន់វាលខ្សាច់ភ្នំ